bởi vì mình thấy tới những đào tua nè đôi khi nè chùm niên cả muối nè đo bị cua dự báo thật ta cả để quạt cầm nọt cô đáy nó việc lăng phế việc tăng phế việc thu phế nè quạt chúng cá nè khác mà hay chúng ta quạt trọng bàn niên phong a phong sắp o phong nè thời tập con nè là o và sao pui tung bó trắng nhưng cái tha không mà rồi đọc chùm nó những điểm ạt làm có này lý chỉ chặt bà con chắc cả na quạt đã cô đáy nó bị trơn phế quạt nâng bị bạ phải chơi để quạt phải thu thôi thà đọc chùm nó những miền thà còn đã đâu mà lấy miền tạ miền nía vì đôi những làng xa còn thà trong tình đọc là bóp tình mà phim mình ta bây giờ rồi đây cô nào cốt thế nhé chùm nó để còn bạn chắc còn mau bị cua phải bao mùi dưới quạt đằng thà ô vây để quạt nâng trong bà nó bị trôi về chắc còn ai thu vật thôi để tam nâng chắc tam bị ca đây mà cho mua nắng thua ở quạt miền po ở miền vật thay tiết thà ở vây để quạt ban cầm nón nắng bị đôi chỉ tăng phế rồi là thu về nhé lời hời được chứ nói vì chui quạt không này nắng là ai nâng rồi ở khơi là đại cu nam mình nhé để quạt kết than nâng ai được tôi cho bán thời tam lẽ khăn để quạt ai nâng được tôi ở con trai phong đaiในขนมแบบนี้สำหรับโนบิสนาในกบาลจุดจุนในการโดยจำนวนในแปะปอน1ปีบาทการต่อเนื่องสิบกรรมบาทเป็นคุสกอไม่ในขนมดิจินจากกรรมชิมาอย่างนี้ผสมเปสำหรับเลเซนจุกเนียวมันต่อในขนมแบบครั้งรัตแต่เป็นปัจจิงเด็ดผสมจริงcông cao vòng chụp cho môi năng cam thêm lại thiệt phái nó vẽ tỷ bay cả đôi chia chụp cho môi năng cái sinh cho môi năng lột ha vì sao bàn to tiết trả bạn ở con trai trong hai chứ sung bàn to một tí sầm đạp nơi sum nua mình thái sầm đạp nơi sẽ bàn cam bạn rồi cù co rồi cả hai cái spine rồi này cù na cột trảซึ่งโลกอาจจะมีจุดมันที่สำหรับแบบเนะได้อาจมีหลักเทียบหรือกับมีเส้นขนมกามาผมเป็นแบบบอดนุ่งไทยยังตีนเตียในปกอดอย่างไม่ได้หรือก็เชียร์มันดูตูเตอร์แต่ก็แต่ก็อาจมีเส้นขนมกาเป็นในสิบาการนี้แบบbên thếยืนขึ้นทางสิบานั่งอาจคู่กองบ้านต้องเอาหอยแต่เนี่ยในรีวิวคนไทยจนเป็นสิบาคืออยู่บ่อยมาเป็นคอนเสิร์ตแบบnhómกำนัดเนี่ยคันทาเนี่ยนึกเตยแต่มีอาชีพวิชีวิตให้อายุจับปีมาปีชนำหลังเตยแต่คนอ่านจุดเตยเรียนจอบหายมีปริญญาบัตรอะไรหลังแต่หายหรือก็เรียนจอบได้ปัญญาก็อาจจะเนี่ยโรซี่มีอาชีพวิชีวิตการเงินไอ้ตรมเตยบางเรื่องอาจจะตัวก็จะชมุแต่ชีสมาชิกในการสวายเราได้กูนะคนนี้ไอ้พวกเราให้ไอ้บ้านจะยืนกำนัดทันจังไปรู้ยังเกิดทางเนี่ยได้สวายเราได้กูอนาคตต่างอ้อเนี่ยได้เลยลิ้วต่างอ้ออนาคตเรียนจ็อบกดเกิดถ้าก็เราฝึกเราการเงินฟื้นสันจังแต่ใบบ้านเมียนการเงินฟื้นบ้านตึงใดเรื่องเชื่อมาระยะให้ก็เกิดถ้าก็จังสวายเราในนามเนี่ยได้ก็อาจสลายบ้านบ่เราดูในเรื่องนั้นดำใบเตยเจได้กูอนาคตโดยเฉพาะก็เกิดทาก็มีการเงินเธอหายก็ไตรคว้าได้กูอนาคตมือเตี้ยจังยังเคยถ้าเบอร์เซนจะบ่เราในเรื่องนั้นแต่โจชมวนในกลางยืงให้กอดอดมีอาชีพวิชีชีวิตการเงี้ยยืงสุดคำทายืงปีบะกูกองภาษาไทยรอสมาชิกเด็กกอดเรานั่นคือกอดจังบานได้กูกอดเช็คในเมียนสมาธิเพียบรัฐเพียบให้มีการเงี้ยเฟื่อมีรัฐสาวโดยเฉพาะบานยืงกำนัดทาอย่างแต่นักก็มีการเงี้ยเฟื่อเป็นตุ่ยล้างมีประจำโน้ปีปลุกนับเป็นอะไรยืงกูกองแต่ได้กูมาสร้างเด็กกิสัวกอดเช็คไอก็ทุกการมีบัตรสับปัญหาก็มีอาชีพชื่อไอโดยเฉพาะยืงกำนัดหาตัวแต่เนี่ยน้องมีการเงินติ่งตัวจับตีลุโดหรือมีห่างเองติ่งตัวแล้วเขาดาวเชียปัจจุบันยังมีบกสมาชิกในร้านโจชมือนั่งเชียบกหลักทอมด้าในกรมพลองกาเชียเกิดในยึดก็เชียบกหลักนิเกียเชียเขาดาวธนาเชียแมเนเจอร์ซีโอหรือก็มาจากกรมพลเตียนจังยังมีอายุจับตีมาเพย์เชียงกับเมียนมาเพย์ด่างก็มีมาเพย์กระก็มีสามด่างก็มีสามกระแล้วเขาดาวใสเชียงก็มีดังนั้นยังมีกรุ๊ปกับมารัดแตงบดรัดแตงในรีนั่งได้กอดบ้านนั่นเชื่อมาโจชมือหายดำใบก็ดาวกาเยอะสวัสดิ์สวายในโลกในนามเหมือนเนี้ยได้ไตรหนึ่งกุนดำไหลไตรหนึ่งดำบริการได้กอดบ้านปรับเย็นคันนี้ชมจองบ้านบดรัดในรีขนมแหลกคันขนมวิสัยหรือแบบนี้ได้ยืนได้กอดเกิดถ้ากอดเป็นชัด
ជួនកាលអ្នកខ្លះគាត់កំណត់ថាបើសិននៅក្នុងវិស័យហិរញ្ញវត្ថុដូចគ្នាគាត់ចេះហិរញ្ញវត្ថុដូចគ្នាដូច្នេះអាចជួយគាត់នៅក្នុងការជ្រោមជ្រែង business របស់គាត់ទៅថ្ងៃអនាគតឃើញថាវាមានភាពរីកចម្រើនជាងការដែលមានអាជីពវិជ្ជាជីវៈវាប្រសើរជាងមិនមានដូច្នេះហើយយើងកំណត់ថាតើតែគាត់មានអាជីពវិជ្ជាជីវៈមានប្រាក់ចំណូលតិចតួចឡើងទៅបានយើងអាចនឹងទទួលគាត់បាទអញ្ចឹងចង់បើសិនជាសម្រាប់អ្នកដែលគាត់ហៅថាជាពោះម៉ាយឬក៏ហៅថាអ្នកមេម៉ាយដែលគាត់ត្រូវការសេវាកម្មនេះថាលោកផ្ដល់សេវាកម្មដល់ពួកគាត់ដែរទេករណីនេះយើងឃើញថាយើងផ្ដល់ជាពិសេសចំពោះអ្នកនៅលីវទាំងអស់យើងបរោះនៅលីវចាហើយមួយទៀតក្នុងករណីដែលគាត់មានការបែកបាក់លែងលះអ្នកខ្លះគាត់អាចបែកបាក់លែងលះគាត់មានកូនមួយមានកូនពីរឬក៏គ្មានកូនសោះហ្នឹងអញ្ចឹងប្រសិនបើគាត់បែកបាក់ហ្នឹងដោយសារថាការដែលគាត់រៀបអាពាហ៍ពិពាហ៍ទៅដៃគូរបស់គាត់ហ្នឹងមិនអាចចុះសម្រងគ្នាគាត់មានការបែកបាក់តាមប្រព័ន្ធតុលាការគាត់មានសារការតុលាការត្រឹមត្រូវឬក៏គាត់មានឯកសារខាងផ្លូវច្បាប់ដែលបញ្ជាក់ថាគាត់បានលែងលះជាមួយដៃគូរបស់គាត់កន្លងទៅនឹងរួចរាល់ហើយគាត់អាចអញ្ជើញមកចុះឈ្មោះជាមួយនឹងសេវាព្រួយរបស់យើងដើម្បីបំពេញនៅលក្ខខណ្ឌផ្ដល់នៅព័ត៌មានពិតហើយផ្ដល់ជូននៅឯកសារទាំងអស់នោះដើម្បីយើងពិនិត្យបញ្ជាក់ហើយយើងនឹងផ្ដល់ឱកាសឲ្យគាត់ស្វែងរកដៃគូអនាគតតាមរយៈសេវារបស់យើងក្នុងលក្ខខណ្ឌដែលសមាជិករបស់យើងបរិសុទ្ធនារីនោះដែលគាត់អាចបើកចិត្តទលាយទទួលយកបានចំពោះអ្នកដែលធ្លាប់បែកបាក់អញ្ចឹងហើយមានកូនឬមិនមានកូនហ្នឹងអញ្ចឹងយើងធ្វើការគូកងជូនគាត់ដើម្បីឲ្យគាត់មានឱកាសនឹងជួបមនុស្សដែលគាត់អាចនឹងពេញចិត្តដូចគ្នាបាទចាចង់ចាជំរាបសួរផងដែរថាសម្រាប់ការស្វែងរកដៃគូអនាគតនេះគឺថាខាងបងប្រុសបានជួយធ្វើឲ្យពួកគាត់នឹងបានស្វែងយល់គ្នានឹងរយៈដូចថាប្រហែលគូហើយក៏គឺថាមានសមាជិកដែលគាត់ចូលរួមចោះឈ្មោះហ្នឹងគឺថាមានប្រហែលអ្នកដែរស្រុកទៅបាទមែនតើទៅយើងទៅចាប់ផ្ដើមធ្វើសកម្មភាពនេះកន្លងមកយើងមានធ្វើគេថាមុននឹងនេះយើងបានធ្វើរយៈពេលជា1ឆ្នាំទេហើយមុននឹងខ្ញុំធ្វើហ្នឹងខ្ញុំបានធ្វើសកម្មភាពមួយដែលគឺពិធីជប់លៀងជួបជុំអ្នកនៅលីវមានន័យថាអ្នកនៅលីវអាជីពលើកទី1ខ្ញុំប្រមូលបានប្រហែលជា50នាក់ដែលគាត់មកពីគ្រប់ស្ថាប័នของការក្រុមហ៊ុនដែលគាត់មានអាជីពវិជ្ជាជីវៈជាវិនិច្ឆ័យជា staff ហ្នឹងហើយគាត់នៅលីវគាត់មានអាជីពច្បាស់លាស់យើងចង់ផ្ដល់ឱកាសគាត់ដើម្បីបង្កើតបរិយាកាសថ្មីដែលពិធីជប់លៀងផ្សេងៗហ្នឹងមិនដែលមានបរិសុទ្ធនារីណាសិតតែអ្នកនៅលីវពីមុនមកយើងបង្កើតទៅបុនហ្នឹងសិតតែមានអ្នកមានគ្រួសារហើយយើងអត់ដឹងថាអ្នកណានៅលីវចឹងយើងចង់ផ្ដល់វេទិកាហ្នឹងឲ្យគាត់មកជុំគ្នាញ៉ាំអាហារហើយលេងហ្គេមហើយនឹងបង្កើតទំនាក់ទំនងពីសនីជាមួយគ្នាលើកទី1កាលថ្ងៃ9ខែ10ឆ្នាំ11លេខពិសេស9 10 11ហើយលើកទី2ថ្ងៃ11ខែ11ឆ្នាំ11គេ Special Day Single Party ចឹងខ្ញុំបានធ្វើសកម្មភាពកាលពី2011ហ្នឹងដើម្បីបញ្ជ្រាបថានេះនៅកន្លែងសេវាពិគ្រោះយោបល់របស់ខ្ញុំហ្នឹងមានក្រៅពីធ្វើឲ្យមានបរិយាកាសជួបជុំអ្នកនៅលីវដែលផ្ដល់ឱកាសឲ្យគាត់បានជួបមនុស្សថ្មីមកហ្នឹងអញ្ចឹងផុតពីហ្នឹងមកចំនួនណានោះគាត់បានមកចុះឈ្មោះជាមួយនឹងសេវាពិគ្រោះយោបល់របស់យើងហើយក្រៅពីហ្នឹងយើងមាន website ផ្ទាល់របស់យើងដែលខ្ញុំបានបង្កើតកន្លងមកថា Cambodia Find True Love Network បណ្ដាញស្វែងរកស្នេហាពិតកម្ពុជាដែលយើងមានអ្នកនៅលីវទាំងអស់ដែលបានចុះឈ្មោះហ្នឹងក្នុងបណ្ដាញហ្នឹងប្រហែល 2000 នាក់មកហើយមកពីគ្រប់ទិសទីទាំងនៅបរទេសទាំងនៅក្នុងស្រុកទាំងនៅគ្រប់ខេត្តខណ្ឌហ្នឹងណាដែលគាត់មានបំណងចង់រកដៃគូយើងធ្វើជាបណ្ដាញមួយដើម្បីប្រមូលផ្ដុំអ្នកនៅលីវហើយក្រៅពីនោះយើងអញ្ជើញគាត់មកជប់លៀងជាលើកទី2តបមកយើងបានធ្វើសកម្មភាពថាយើងធ្វើសេវាហ្នឹងពិតប្រាកដដើម្បីពិគ្រោះយោបល់លោកអ្នកស្វែងយល់អំពីគោលបំណងរបស់អ្នកហ្នឹងហើយមកចុះឈ្មោះជាមួយយើងតាំងពីនោះមកដល់ឥឡូវយើងបានចុះឈ្មោះហ្នឹងដោយសារថាដូចបានជំរាបហ្នឹងថាដោយសារបញ្ហាហ្នឹងវាថ្មីការបដូរផ្លាស់កំណត់របស់បរិយានារីហ្នឹងគឺយើងឃើញថាមិនទាន់មានមនុស្សច្រើនណាស់នៅឡើយទេដែលបានមកបំពេញទម្រង់បែបបទចុះឈ្មោះហ្នឹងគឺវានៅក្រោម100នាក់នៅឡើយទេហើយកន្លងមកយើងមានបានការគូកងហ្នឹងច្រើនគូដែលហើយយើងឥឡូវនេះកំពុងបច្ចុប្បន្នកំពុងតែគូកងដើម្បីឲ្យមានការជួបគ្នាប្រហែល2 គូទៀតអញ្ចឹងរវាង10គូហើយដែលយើងបានគូកងគាត់ឲ្យគាត់ទៅជួបគ្នាញ៉ាំអាហារថ្ងៃត្រង់មួយពេលដើម្បីស្វែងយល់ពីគ្នាអញ្ចឹងត្រូវដឹងថាការដែលយើងចាត់ចែងឲ្យមានការជួបគ្នាហ្នឹងគឺមិនមែនមានន័យថាគាត់ចាត់ចែងគាត់ជួបគ្នាហើយវាប្រកាសជាជោគជ័យទេពីព្រោះដំណាក់កាលដែលយើងជួយគាត់ពីដំណាក់កាលដែលគាត់អត់ដឹងព័ត៌មានសោះរហូតដល់គាត់មានព័ត៌មានរហូតដល់គាត់សម្រេចចិត្តថាទៅជួបគ្នាយើងអត់មានបខំគាត់ទេគឺអ្នកទាំងពីរបើកភ្លើងខៀវដោយខ្លួនឯងដល់ពីគាត់បានមើលប្រវត្តិរូបហើយឃើញរូបថតមុខមាត់កពស់កពើចឹងហើយគាត់បានឲ្យយោបល់មកយើងគាត់ express សម្ដែងការចាប់អារម្មណ៍ថាគាត់ចូលចិត្តបុគ្គលិករបស់បរិសុទ្ធហ្នឹងខ
ខាងដៃគូនារីហ្នឹងក៏គាត់បានមើលប្រវត្តិរូបឃើញរូបថតថាគាត់អាចទទួលយកបានហើយបរិះហ្នឹងលើមធ្យមហើយចឹងខ្ញុំចង់ជួបគាត់ថាតើសម្ដីសម្ដៅរបៀបនិយាយអត្តចរិតគាត់យ៉ាងម៉េចទើបតែខ្ញុំទៅជួបផ្ទាល់ដើម្បីស្ដាប់សំឡេងរបៀបហូបចុកគាត់ហ្នឹងយ៉ាងម៉េចចុងចប់គាត់ជួបគ្នាជាដំណាក់កាលទី1ដើម្បីស្រាវជ្រាវយកព័ត៌មាន 20-30% ទៀតគាត់ពីហ្នឹងទៅបើសិនជាគាត់មានបំណងចង់ជួបគ្នាតទៅទៀតគាត់អាចដោះដូរនាមប័ណ្ណគាត់ស្គាល់គ្នាគាត់អាចចាក់តងគ្នាស្គាល់ពេលណាជួបគ្នាជា2ជា3ទៀតតែបើសិនជាគាត់ឲ្យយើងជួយស្វែងរកអ្នកទី2ទី3ទៀតអញ្ចឹងយើងមានជាកលៈទី2ទី3ដើម្បីរកអ្នកពិសេសណាម្នាក់បន្ទាប់ពីអ្នកទី1ដែលគាត់បានជួបហើយអ្នកទី1ដែលគាត់បានជួបហើយហ្នឹងគឺគាត់បានប្រាប់ព័ត៌មានយើងថាអ្នកទី1ហ្នឹងគាត់ចូលចិត្តរបៀបម៉េចគាត់មិនចូលចិត្តរបៀបម៉េចចំណុចដែលគាត់អាចឲ្យយើងរកអ្នកទី2ឬអ្នកទី3ហ្នឹងសូមឲ្យមានភាពប្រសើរជាងអ្នកទី1អញ្ចឹងការដែលអ្នកជួបអ្នកទី1ហ្នឹងជារឿងជោគជ័យក្នុងដំណើរឆ្ពោះទៅរកស្វែងរកដៃគូអនាគតរបស់គាត់ហើយអញ្ចឹងគាត់អាចជួប1 2 3អ្នកទី1ល្អម្យ៉ាងអ្នកទី2ល្អម្យ៉ាងអ្នកទី3ល្អម្យ៉ាងអញ្ចឹងចុងបញ្ចប់គាត់គិតថាគាត់សម្រេចទៅអ្នកទីប្រមាណដែលមានភាពល្អប្រសើរជាងបន្តិចមានន័យចឹងចាឧទាហរណ៍ថាបើសិនជាគាត់បានជួបជាមួយនឹងដៃគូនឹងហើយគឺពេញចិត្តគ្នាហើយតើគាត់ក៏ដូចជាបងប្រុសមានដំណាក់កាលអ្វីបន្តទៀតដែលត្រូវបន្តបាទយើងអាចនឹងជួយគាត់ដូចជាខ្ញុំបាទស្រាវជ្រាវព័ត៌មានមួយតាមរយៈ website Best Summary របស់ខ្ញុំហ្នឹងខ្ញុំប្រម៉ូទគេហៅថាហាងសម្អាងការហាងចាអីចឹងយើងអាចជួយណែនាំគាត់ជាសេវាវិគ្រោះយោបល់ដើម្បីយើងផ្ដល់ឲ្យគាត់ថានេះសម្អាងការដែលយើងបានដឹងក្នុងចំណោមសម្អាងការរាប់សិបហ្នឹងមាន10សម្អាងការល្អណាដែលឈ្មោះឲ្យមានតម្លៃថោកអញ្ចឹងយើងផ្ដល់ជូនគាត់ក្នុងករណីដែលគាត់មានពួកគាត់បានស្គាល់យើងគាត់ផ្ដល់ទំនុកចិត្តអញ្ចឹងយើងជឿថាគាត់អាចនឹងជឿជាក់លើព័ត៌មានរបស់យើងមួយចំនួនដែលយើងមានការសហការអញ្ចឹងគាត់អាចនឹងជ្រើសរើសសម្អាងការណាដែលល្អហើយថោកអញ្ចឹងនេះជាព័ត៌មានដែលយើងអាចជួយប៉ុន្តែក្រៅពីនេះខ្ញុំចង់បញ្ជាក់ទៅខាងដើមវិញទៀតយើងក្រៅពីមាន website Cambodia Find True Love Network បណ្ដាញហើយយើងមាន website ផ្ទាល់ខ្លួនរបស់យើង matchmaking.com ហ្នឹងគឺរាល់សមាជិកទាំងអស់នៅពេលបច្ចុប្បន្ននេះគឺគាត់អាចនឹងចុះឈ្មោះ online តាមរយៈ website របស់ខាងខ្ញុំហ្នឹងគឺគាត់គ្រាន់តែបំពេញទៅលើប្រវត្តិរូបចុះឈ្មោះទៅគាត់អាចនឹងដាក់ព័ត៌មានចូលទៅក្នុងហ្នឹងគាត់អាចនឹងនៅទីណាក៏ដោយមិនបាច់មកកាន់ office របស់យើងគាត់អាចជាសមាជិកស្វែងរកដៃគូអនាគតបានដោយងាយហើយគាត់អាចនឹងមើលសមាជិកផ្សេងទៀតនៅព័ត៌មាននិងរូបថតដែលជាព័ត៌មានដែលគាត់អាចសម្រេចចិត្តថាបរិះឬក៏នារីហ្នឹងអាចនឹងទទួលបាននៅការចាប់អារម្មណ៍ពីគាត់កម្រិតណាអញ្ចឹងតាំងពីពេលដែលយើងបានសាក់លបងប្រហែលជា 3-4 ខែហ្នឹងគឺថាមានអ្នកទៅចុះឈ្មោះហ្នឹងប្រហែល200អ្នកដែរហើយអ្នកដែលបានចុះឈ្មោះទៅតាមរយៈ website របស់ក្រុមហ៊ុនរបស់យើងហ្នឹងអញ្ចឹងជាចំណែកមួយដែលជួយយើងអាចនឹងធ្វើការគូកងរវាងអ្នកដែលបានចុះឈ្មោះនៅផ្ទាល់នៅ office របស់យើងនិងអ្នកដែលចុះឈ្មោះ online អញ្ចឹងយើងអាចធ្វើការពូកងរវាង offline និង online រវាងអ្នកដែលបានបំពេញឯកសារមានន័យថាអ្នកដែលអាចអញ្ជើញមក office យើងផ្ទាល់អញ្ចឹងឥឡូវយើងផ្ដល់ឱកាសអ្នកដែលមិនអាចអញ្ជើញមក office យើងផ្ទាល់ដូចជាគាត់នៅខេត្តនៅប្រទេសក្រៅដែលគាត់មានបំណងចង់រកបរិះនារីនៅក្នុងស្រុកខ្មែរចា៎គាត់អាចចុះឈ្មោះដោយផ្ទាល់អញ្ចឹងឱកាសមានច្រើនដែលគាត់អាចនឹងទទួលបានបាទនេះហើយដែលគឺជាអ្វីដែលពិសេសហើយវាមិនដែលមានចំណាប់អារម្មណ៍ទេយើងទៅបំពេញឈ្មោះពេញបែបបទម្នាក់មួយដែរចាមានអីព្រោះថាយើងនៅលឺទាំងអស់គ្នាអ្វីដែលសំខាន់គឺចាប់អារម្មណ៍គឺថាវាល្អប្រសើរមែនទែនជាពិសេសសម្រាប់ជនជាតិខ្មែរយើងក៏ដូចជាសាសដតីទៀតបើស្នាជាគាត់មានចំណាប់អារម្មណ៍ដូចជាចង់បានតែជាជនជាតិខ្មែរចាគាត់អាចបំពេញប្រវត្តិរូបឬមួយគាត់ធ្វើការ check ទៅតាមរយៈបងប្រុសចាជាពិសេសដូចជានារីខ្មែរយើងចឹងបើស្នាចង់បានទៅជាជនជាតិបរទេសចាគឺថាគាត់អាចស្វែងរកបានដូចគ្នាចាល្អចង់ថែមនៅកន្លែងហ្នឹងថាដូចជួយឲ្យបរិះនារីខ្មែរយើងមានតម្លៃស្មើគ្នាមានតែគាត់មានសមត្ថភាពលទ្ធភាពប៉ុណ្ណាតាមរយៈសេវាវិគ្រោះយោបល់របស់យើងតាមរយៈជួបអ្នកវិគ្រោះយោបល់យើងគាត់មកផ្ដល់ព័ត៌មានពិតពីខ្លួនគាត់ហាក់ដូចជាយកព័ត៌មានទាំងពីរទាំងបរិះទាំងនារីដាក់លើតុស្មើគ្នាតម្លាភាពខ្ញុំមានសមត្ថភាពលទ្ធភាពប៉ុណ្ណេះខ្ញុំមានរូបសម្បត្តិប៉ុណ្ណឹងការសិក្សាអប់រំចំណេះវិជ្ជាបទពិសោធន៍ការងារខ្ញុំមានប៉ុណ្ណឹងឯងមានសមត្ថភាពលទ្ធភាពអាចឆ្លាញ់ខ្ញុំបានខ្ញុំមិនមានសិទ្ធិជំទាស់ទេប៉ុន្តែខ្ញុំអាចនឹងមើលគុណតម្លៃរបស់បរិះនារីដែលគាត់ជាសមាជិកហ្នឹងអញ្ចឹងបរិះនិងនារីមានសិទ្ធិស្មើគ្នាអញ្ចឹងបើសិនបានបរិះនារីទាំងឡាយណាដែលគាត់មានគំនិតអភិវឌ្ឍហើយគាត់គិតថាគាត់ចង់ប្រើជំរើសថ្មីជំរើសទី3ក្នុងការស្វែងរកដៃគូអនាគតតាមរយៈសេវាពិគ្រោះយោបល់ហ្នឹងបើនៅស្រុកគេគិតថាហ្នឹងវាជា
អ្នកពិគ្រោះយោបល់ប្រចាំជីវិតមួយដែលយើងត្រូវតែពីមុនមកបើយើងត្រូវការបញ្ហាពន្ធដារបញ្ហាយើងរកអ្នក tax consultant ដែលជួយផ្ដល់យោបល់ឲ្យយើងឲ្យបានច្បាស់តែយើងត្រូវបង់ពន្ធរបៀបម៉េចឲ្យត្រូវហើយបើយើងត្រូវការអ្នកគ្រប់គ្រងកាន់លុយកាក់យើងត្រូវរក accountant CPA ដែលគាត់មានចំណេះជំនាញខាងកែណីចុះនៅពេលដែលយើងបញ្ហារកដៃគូអនាគតរបស់យើងដែលជារឿងសំខាន់ប្រចាំកន្លះជីវិតទៀតចឹងក៏យើងគួរតែរកអ្នកពិគ្រោះយោបល់ខាងស្នេហាខាងតំណែងដែលគាត់មានចំណេះជំនាញខាងហ្នឹងជួយផ្ដល់មតិយោបល់ឲ្យយើងរើសរកអ្នកណាដែលមានគុណតម្លៃដែលយើងអាចទទួលយកគាត់